កូនកូនស្ដាប់សំឡេងសត្វកូនគ្រាន់ថាកូនកូនស្ដាប់សំឡេងសត្វគេឈប់យំអស់ហ៎គេវួលគេវួលគ្នាមកស្ដាប់តម្រុយឆ្នោតម៉ែកូនម៉ែខំលាក់លៀមហ្នឹងណាថាធ្វើតម្រុយឆ្នោតក្នុងបន្ទប់ទៅស្ងាត់អត់មានសលេងខាងក្រៅចូលប៉ុន្តែម៉ែភ័យខ្លាចទីងចក់ឬក៏ទឹកកែហ្នឹងដឹងដែរដឹងតម្រុយម៉ែហ្នឹងណាអញ្ចឹងក៏មកចេញមកខាងក្រៅវាលជាមួយព្រៃមួយតំណាំទៅក៏មកដែរចង្រិតអូមិនងាយទេក៏នៅចង្រិតក៏ធ្វើគ្រូឆ្នោតដែរទីងចក់តកែអីទុកចិត្តមិនបានទេចាថ្ងៃថ្ងៃថ្ងៃអាទិត្យតកថ្ងៃថ្ងៃអាទិត្យទី28ខែ12ឆ្នាំ2025កូនកូននឹងទទួលបានតម្រុយឆ្នោតល្អល្អភាគរយខ្ពស់ខ្ពស់ដែលម៉ែសម្រិតសម្រាំងយកក្បួនរូបមន្តចឹងយកមកគណនាគឺជាក្បួនដែលត្រឹមត្រូវល្អឥតខ្ចោះហើយកូនអត់មានលើសលួសគ្នាត្រង់ចំណុចណាមួយទេដោយសម័យកាលគណិតវិទ្យាចឹងណាថ្លឹងទៅវាស្មើគ្នានឹងដោះស្រាយអញ្ញាតអីចឹងទៅឃើញចម្លើយយកទៅដាក់ទៅស្មើអង្គទាំងសងខាងទាំងឆ្វេងទាំងស្ដាំហើយដោយសម័យកាលគីមីវិទ្យាអង្គទាំងសងខាងនឹងប្រតិកម្មសញ្ញាព្រួញទៅវិញទៅមកហ្នឹងណាកូនថ្លឹងអាតូមទៅស្មើត្រឹមដូចគ្នាអញ្ចឹងបានម៉ែយកក្បួនចឹងដែលច្បាស់លាស់ពិតប្រាកដត្រឹមត្រូវហ្នឹងយកមកគណនាហើយគួបផ្សំជាមួយនឹងការប្រើពេលវេលាកូនប្រើពេលវេលាល្អិតអន់អស់ពីចិត្តអស់ពីកាយអស់ពីពោះអស់ពីពងដើម្បីផ្ទៀងផ្ទាត់បញ្ជាក់ឲ្យបញ្ជាក់ទេឲ្យលេខហ្នឹងចេញចំថ្ងៃថ្ងៃចំចំពេលពេលកុំឲ្យដេកផ្លូវទៅខាតលុយខាតលុយអស់លុយទៅដល់ទៅត្រូវតភាកចាក់ទៀតអត់លុយចាក់ឬក៏នៅសល់លុយតិចចាក់ទៅត្រូវទៅបានតែរួចខ្លួនឬចំណេញតិចតួចចឹងហើយឲ្យមកចំណាយពេលដែលច្រើនច្រើនណាកូនហើយកូនកូនដែលចង់បានលេខកុំភ្លេចចុចមេដៃមេជើងផងកូនមានម្ដាយចុចទៅឲ្យឃើញឈ្មោះកូននឹងអណ្ដែតលើអាកាសចឹងណាព្រោះធ្លាក់ទៅបាត់ក្រោមថ្មសង្កត់លើទៅបាក់រឆាយ screw ចុះ screw ឡើងអញ្ចឹងកូនអញចុចទៅម៉ោង4កន្លះម៉ែឲ្យលេខនៅម៉ោង2កន្លះអញ្ចឹងម៉ោង2កន្លះកូនអញចុចផ្លឹបឃើញឈ្មោះកូនភ្លុចម៉ែដាក់លេខទៅផ្លែតអញ្ចឹងណាកូនហើយម៉ោង6:30នាទីម៉ែឲ្យលេខតកូននៅម៉ោង4:40នាទីឬក៏4:50នាទីអូដាច់ចោលហើយកូនមាន់ណាវាត្រូវដើរមកមកចឹកជើងម៉ែដល់តែម៉ែនិយាយសលេងអញ្ចឹងទៅវាចំហមាត់ដកកទៅអត់ចឹកចាអញ្ចឹងហើយកូនចង់ចូលជាសមាជិកគឺ7ថ្ងៃ50000 15ថ្ងៃ80000មួយខែពេញបឹបគឺ150,000ណាកូនកូនមាសស្ងួនឆ្អិនឆ្អៅកូនមានទឹក10កូនមានទឹក100កូនមានគីឡូកុំភ្លេចជួយ like ជួយ share វីដេអូម៉ែផងដើម្បីឲ្យម៉ែរំភើបញាប់ញ័រក្នុងដួងហារតីមាន power មាន power point ប្រលឹងហោះស៊ីប្រលិតពេលព្រឹកព្រលឹមណាពៅប្រលឹងចាជូនពោកូនកូនគ្រាន់ទទួលកន្ទុយលេខពីមេភ្លាមមកសន្ទុះមេហុចលុយទាំងដុំទាំងដុំឲ្យទៅកូនណាកូនហេងហេងលុយចូលងាយងាយច្រើនច្រើនគ្រប់គ្រប់គ្នាអាយ៉ាអឺធ្លាក់ទូរស័ព្ទចា bye bye កូន។